សួស្តីអស្សាឡាមអាឡៃគុំអ្នកទាំងអស់គ្នានេះគឺជាថ្ងៃរយៈទី1តែអត់ទាន់បានផោសដោយសារតែរវល់ដើរលេងរយៈនៅទីនេះរវល់ណាស់ទាំងថ្ងៃទាំងយប់3ថ្ងៃ3យប់7ថ្ងៃ7យប់អត់ទាន់អស់សាច់ញាតិទៀតអញ្ចឹងរយៈទី1គឺពួកខ្ញុំទៅថតមកពីថតវិញខ្ញុំចូលផ្ទះអ៊ំស្រីខ្ញុំគឺនៅអេប៉ុសដូចគ្នាអញ្ចឹងណា រយៈនៅប្រទេសម៉ាឡេគេអត់ដើរលេងទេបងប្អូនគេអត់ដើរលេងដូចថាទៅដំណើរកំសាន្តទៅលេងទឹកលេងសមុទ្រឬក៏លេងអីបែបបែបផ្សេងក្រៅពីសាច់ញាតិណានៅទីនេះគឺគេរាប់រាប់តែសាច់ញាតិទេគឺថ្ងៃរយៈគេរក្សាទំនាក់ទំនងឬគេហៅអីរាប់អានតាសាច់ញាតិដោយសារអីព្រោះថ្ងៃផ្សេងផ្សេងគ្រប់ដូចថាគេទៅដើរលេងខេត្តលេងសមុទ្រលេងអីហ្នឹងឬក៏ទៅលេងសួនកន្លែងសបាយសបាយហ្នឹងអាហ្នឹងគឺភាកច្រើនថ្ងៃគេហៅវ៉ាកងនៅនេះឲ្យតែរដូវវ៉ាកងមកភាកច្រើនគឺគេនាំកូនចៅគេទៅលេងលេងដំណើរកំសាន្តអីចឹងណាតែបើថ្ងៃរយ៉ាគឺ100%គឺនាំគ្នារាប់អានសាច់ញាតិដោយសារអីថ្ងៃរយ៉ាគឺគ្រប់គ្នាសុទ្ធតែសម្រាកអញ្ចឹងមួយឆ្នាំបានជួបតែម្ដងទេព្រោះនៅប្រទេសម៉ាឡេនេះពិបាកជួបគ្នាណាស់ទោះបីសាច់ញាតិស្និទ្ធស្នាលប៉ុណ្ណាក៏ដោយព្រោះពួកគាត់រវល់ការងារទាំងស្រីទាំងប្រុសទាំងប្តីទាំងប្រពន្ធទាំងក្មេងទាំងចាស់ក្មេងរវល់រៀនទាំងល្ងាចទាំងជប់ចឹងណាចឹងអត់មានពេលទេយើងមិនងាយទៅលេងផ្ទះគេញឹកញាប់ទេនៅប្រទេសម៉ាឡេទោះបីសាច់ញាតិក៏ដោយក៏មិនងាយទៅចេញចូលចេញចូលផ្ទះគេដែរព្រោះបើយើងតាំងយើងទៅផ្ទះគេគឺគេត្រូវតែរៀបចំអាហារទទួលយើងគេហៅថាម៉ត់ចត់អញ្ចឹងណាអញ្ចឹងវាពិបាកដល់គេរំខានជីវិតគេអញ្ចឹងណាអញ្ចឹងបានតែថ្ងៃរយៈទេដែលគេយើងទៅលេងទៅគេទទួលយើងដោយសារជាថ្ងៃដែលគេសម្រាកហើយមានរបស់ញ៉ាំចាំទទួលយើងអញ្ចឹងណាតែបើថាថ្ងៃធម្មតាគេរវល់អញ្ចឹងអត់មានអ្នកណានៅផ្ទះអត់ចាក់អត់មានណាគេធ្វើម្ហូបទទួលយើងអីអញ្ចឹងចឹងមានតែពេលរយៈនេះទេគឺជាពេលវេលាដែលយើងរាប់អានសាច់ញាតិចឹងណាជាឱកាសដែលជួបជុំគ្នាហើយមួយឆ្នាំបានទៅលេងផ្ទះសាច់ញាតិអីម្ដងអីចឹងលុះត្រាតែយើងមានការចាំបាច់មានការចាំបាច់នឹងមិនផ្ទះសាច់ញាតិយើងធ្វើធ្វើបុណ្យធ្វើជប់លៀងនិយាយទៅថាតើតែមានហេតុផលច្បាស់លាស់ទើបយើងទៅលេងផ្ទះគេបាននេះជាទំនៀមទំនៀមទម្លាប់ជនជាតិម៉ាឡេហ្មងមិនថាឲ្យតែស្គាល់ឲ្យតែសាច់ញាតិចង់ទៅលេងចេញចូលតាមចិត្តញ៉ាំចឹងទេចឹងទៅនេះជាផ្ទះទី1ដែលខ្ញុំមកពីថតវិញគឺខ្ញុំចូលនៅទីនេះចឹងណាឥឡូវមើលវីដេអូត្រឹមផ្ទះនេះមួយសិនហូបនៅនេះហើយចេញពីទីនេះទៅចូលផ្ទះមួយទៀតគិតមើលទៅរយៈនៅប្រទេសម៉ាឡេមិនឲ្យថតមិនដឹងធ្វើម៉េចទេនៅនេះអត់មានអីក្រៅពីហូបចក់ហូបហូបហើយនាំគ្នាឲ្យលុយរយៈគ្នាទៅវិញទៅមកចឹងណាលុយរយៈយើងឲ្យតែអ្នក single ទេកំឡោះក្រមុំឬក៏ចាស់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 ដូចថាចាស់ចាស់ជាងយើងចឹងណាបើស្គាល់គ្នាមានប្តីមានប្រពន្ធហើយគេអត់ឲ្យទេគេឲ្យតែក្មេងៗដូចថាយើងឲ្យកូនគេម្ដាយគេឲ្យកូនយើងវិញចឹងណាលុយរយៈថាតិចកើច្រើនទៅតាមអឺសទ្ធាបងប្អូនចង់ដាក់ក៏មានវីដេអូខ្ញុំក្រោយនេះរៀងលឿនតិចដោយសារខ្ញុំខានវាវិញគេអត់ឃើញហូបញាប់ញាប់នឹងការពិតទៅហូបនេះតិចវីដេអូវិញតិចខ្ញុំខាឲ្យលឿនតិចទៅ Pegang kan, pegang. Duduk, duduk. ហើយខ្ញុំអត់ដឹងមិនផ្ទះម៉ាឡេទទួលយើងមហូមតិចតិចទៅបងប្អូនរបស់ញ៉ាំ តែវាមានគ្រប់មុខអញ្ចឹងណានំ20មុខអីអញ្ចឹងទៅហើយបើថាធ្វើបាយតំណើបអីតិចតិចទេបងប្អូនប៉ុន្តែហូបគ្នា20 30នាក់អត់អស់ទេដោយសារខ្ញុំហូបតិចតិចហ៎តិចតិចហូបតិចតិចតែឆ្អែតហើយឆ្អែតហើយចេញពីនេះទៅទៅហូបផ្ទះមួយទៀតអញ្ចឹងទៅអូតឹងពោះរហូតឲ្យតាស្រែបងមកតឹងពោះរហូតឆ្អែតរហូតហើយឆ្ងល់នឹងម្លេហូបតិចតិចតែឆ្អែតឆ្ងល់ហើយមកហូបគេទទួលយើងហើយគេហៅថាបើថានៅខ្មែរគេហៅថាកលានកលានពីរដើមអីហូប20នាក់អត់អស់ទេនេះ